បូស្ត្រងបានបន់ច្រើនណាស់ហ្វ្រីហ្គាស់មួយពាន់កង់បីទៅវត្តផ្ទុះការកកស្ទះយ៉ាងខ្លាំងកង់បីមួយពាន់ផ្ទុះការកកស្ទះយ៉ាងខ្លាំងកង់បីមួយពាន់គ្រឿងជាង សម្រុកមកចាក់ហ្គាស់ហ្វ្រីពីបូស្ត្រងទៅវត្តកាន់បិនហើយអ្នកខ្លះក៏ទៅលេងស្រុកនៅការ៉ាសាំងសូគីមិចអូដឹមខណ្ឌកំបូលនៅព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2021ក្រុមហ៊ុនភេសជ្ជៈប៉ូវកម្លាំងបូស្ត្រងបង្កើតកម្មវិធីហ្វ្រីហ្គាស់ឲ្យកង់បីដើម្បីជាចំណែកមួយជួយសម្រុកបន្ទុកជីវភាពបងបងអ្នករត់កង់បីតាំងពីម៉ោង8ព្រឹក ដល់ម៉ោង2រសៀលក៏នៅមានបងបងអ្នករត់កង់3បន្តមកចាក់ហ្គាស់ជាហូហែផងដែរបើតាមការបញ្ជាក់ពីក្រុមហ៊ុនបូស្ត្រងបានឲ្យដឹងថាអតិថិជនបូស្ត្រងគឺជាចំណែកមួយដ៏ធំជួយឲ្យកម្មវិធីហ្វ្រីហ្គាស់នេះកើតឡើងដូចនេះបងប្អូនដែលចង់ឲ្យបូស្ត្រងរៀបចំកម្មវិធីធំៗល្អៗបែបនេះនៅក្នុងស្រុកខេត្តបងប្អូនកុំភ្លេចទិញបូស្ត្រងញ៉ាំទាំងអស់គ្នា បូស្ត្រងរង្វាន់ច្រើនឆ្ងាញ់ជាងគេបូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថែអូវើបូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា